កូនចៅស្រីប្រុសចំណាំទុកចុះទុកជាតម្រាគួរយកតម្រាប់គួរស្ដាប់ពុទ្ធិកាព្រះអង្គទេសនាគាថា4បទរៀនត្រាប់អ្នកប្រាជ្ញបើចង់ឈ្នះការយកស្លូតសង្កត់ចង់ឈ្នះមនុស្សខឹងឲ្យប្រឹងខំអត់វិជេរវាហត់វាស្បត់លែងខឹងចង់ឈ្នះអសរោះស្ដីលែងលេះលោះកុំធ្វើជាដឹងយើងស្ដីត្រង់ណាឲ្យចំត្រង់ហ្នឹងឃើញរឹកយើងរឹងខ្លាចយើងខាងក្រោយចង់ឈ្នះកំណាញ់ក្រដេក្រដាញ់សុំអ្វីមិនឲ្យបើបានចំណៃហុចវាញយញយតិចដោយច្រើនដោយគង់តែវាដឹងនេះមុនព្រះពុទ្ធប្រាជ្ញាឲ្យមុតឲ្យកឹតថ្លែងថ្លឹងកុំកាយខុសខ្នាតកើតខាតត្បិតខឹងកូនអើយខំប្រឹងកាន់ច្បាប់ទាំង4កុំជួញរវល់កុំតបតទល់កើតទាស់កុំគួនកូនណាកាន់បានកូននោះសុខខ្លួនទោះទាស់លែងជួនលែងជួបមួយជាតិបើមនុស្សរែកទូលមកនៅចំណូលញេះញោះធ្វើញាតឲ្យមើលលៃលោកកុំយកខ្លួនបៀតវាទូលទៅទៀតអាសាអត់ការចំណៃចំណុកបើឲ្យស៊ីចុកឲ្យដោយមេត្តាកុំឲ្យជឿខ្ចីក្រែងខុសសន្យាកើតទាស់កាលណារើរែករត់បាត់មនុស្សគ្មានកន្លែងខុសពីមយាតឯងមិនប្រុងប្រយ័ត្នតាមតន់តឹងទីវាខឹងក្តៅក្តាត់កុំគួនដោយស្ងាត់បំភ្លាត់ឯងបានហេតុនេះគួរគិតគួរកូនពិនិត្យច្បាស់សមរបអានគួរឲ្យសំឲ្យគួរខានឲ្យខានត្បិតពាក្យបុរាណមាន2ចំណែកចងទុកជាក្បួនចិត្តល្អក្រខ្លួននេះពាក្យមួយប៉ែកមួយទៀតចិត្តល្អមិនក្រយូរពេកឆ្នាំនេះឆ្នាំផ្នែកក្នុងតែនឹងមានចិត្តល្អក្រខ្លួនចាំទុកជាក្បួនជាក្បាលនិទានឃើញអ្នកទុរគតកំសត់អត់ឃ្លានមិនស្គាល់ពោះវៀនហ៊ានឲ្យជឿខ្ចីទៅទាមិនឲ្យតឹងតឿនញយញយខឹងប្តឹងកើតក្តីខាតទាំងទ្រព្យចាស់អស់ទាំងទ្រព្យថ្មីស្គមកោក្របីរវល់ក្តីខានថែចិត្តល្អមួយទៀតមេត្រីជាញាតសំដីខ្ចីស្រែបានស្រូវស៊ីស្កប់ត្រឡប់កាច់កែរំលងឆ្នាំខែដកហូតមិនបានឯងប្តឹងវាតក្តីទាល់តែក្រអស់ឆ្នាំអស់ចានរបស់ក៏ខាតរបរក៏ខានដឹងអស់ប៉ុន្មានទំរាំចាញ់ឈ្នះទ្របធនអ្វីអ្វីចងការជឿខ្ចីមើលមុខឲ្យច្បាស់កុំចោលច្បាប់ខ្មែរកុំភ្លេចច្បាប់ព្រះតាមតែប្រទះប្រទៀងសងខាងតាំងចិត្តកណ្ដាលបើនឹងឈឺឆ្អែលសប្បុរសមើលយ៉ាងរៀនស្លូតរៀនប្រាជ្ញកុំកាចក្អេងក្អាងក្រែងគ្រោះសំណាងខ្មោចខាងវាស្អប់ល្អមិនក្រយូរស្វែងរៀនរកគ្រូស៊ូកុំស្ដាយទ្រពគ្រូវាយកុំខឹងឲ្យប្រឹងខំផ្គាប់ចេះមុនសាយសពត្រឡប់ជាមានធម្មតាអ្នកចេះអ្នកស្វែងចំណេះចេះត្បិតខំរៀនឆ្លាក់គូក្បោក្បាច់សាច់សិលរបៀនអ្នកក្រអត់ឃ្លានព្រោះចិត្តអាក្រក់ខូចខលងងខ្លៅគ្រូចេប្រដៅខឹងលោបសំឡក់របាញ់របាញ់ភូតផលកុហក
ស៊ូផ្លន់លួចឆក់មិនខំធ្វើស្រែអ្នកផ្លន់អ្នកលួចឆក់បានតិចតួចបានក្រាន់បើដែរដល់គេឃើញមុខត្រូវគុកច្រានខែអាក្រក់ដល់ម៉ែខូចគេដល់ឪចង់ខ្ពស់បានទៀបចោចចាងចង់លៀបរែកបាត់ធនទៅពាក្យពីបុរាណលោកអានតម្រូវរឹកមនុស្សឥឡូវត្រូវតាមតម្រាយអ្នកលួចអ្នកផ្លន់ចង់បានប្រពន្ធចេញជួញស្រុកឆ្ងាយតែងងារមេស្រុកសោកធ្វើចវាយចង់ថ្កាងសប្បាយចាយប្រាក់រាជការឆោបាំងបំបត្តិលួចបានដោយស្ងាត់អាងមានប្រាជ្ញាក្រលែកថ្នាំងដៃកលៃបោះត្រាទាស់ភ្នែកទេវតារក្សាផែនដីមួយទៀតទូរជនធ្វើបាបបានបន់គឺបន់មន្ត្រីទោសទៅចងចាប់កាប់អត្តប្រណីបានបន់មន្ត្រីព្រោះបន់ធ្វើបាបអំពើទាំងអស់កំសាងឲ្យសោះជៀសវាងដរាបកាន់សិលព្រះពុទ្ធអោនលុតលូនក្រាបបើក្រដណ្ដាមានទេវតាជួយកូនអើយទេវតាស្ថិតសពប្រក្សារងោករងួយមនុស្សទ្រុះឫសាឯណានេះមួយទេវតាពុំជួយចំណាំស្គាល់មុខមិនដែលកំបាំងរាជការបារាំងគេចាប់ដាក់គុកដល់ខ្លួនស្លាប់ទៅនៅរងសោយទុកសោយទោសនរោទាំងពីរកន្លែងនរោបារាំងមានខ្សោយមានខ្លាំងមានខ្លីមានវែងនរោយមបបាលគេផ្ចាលឥតក្រែងព្រះអង្គសំដែងថាលៀនកោតឆ្នាំហេតុនេះគួរវៀងគួរចាលគួររៀងគួរចងគួរចាំគួរកុំធ្វើបាបដរាបខ្លាចកម្មគួរកាន់សីល5បណ្ដាំសាសនា